ខ្ញុំមានមិត្តភ័ក្តិមានទីប្រឹក្សាអ្នករកស៊ីសហការគ្នាដែលគេមិនប្រាប់រឿងអាកំបាំងនៃការខ្លាចជាអ្នកមានទេតែព័ត៌មានវាសំខាន់ណាស់ខ្ញុំគិតថាអ្នកគួរតែដឹងខ្ញុំឈ្មោះ Robert Kiyosaki ជាកូនកាត់ជប៉ុនអាមេរិកការធំដីក្តីនៅរដ្ឋ Hawaii សហរដ្ឋអាមេរិកម៉ាក់ខ្ញុំជាគ្រូពេទ្យប៉ារបស់ខ្ញុំជាបណ្ឌិតផ្នែកអប់រំហើយគាត់ជានាយកគ្រប់គ្រងផ្នែកអប់រំក្នុងរដ្ឋ Hawaii តែធ្វើឲ្យខ្ញុំខុសចិត្តណាស់ពួកគាត់បានរៀបចំអាពាហ៍ពិពាហ៍ដ៏អស្ចារ្យតែពួកគាត់បែកជាបែកគ្នាព្រោះតែរឿងលុយកាក់ក្នុងឆ្នាំ1970នៅអាយុ50ឆ្នាំឪពុកខ្ញុំត្រូវបានគេបញ្ឈប់ពីការងារគាត់មិនអាចងើបវិញបានឡើយខ្ញុំបានស្បត់ចំពោះជីវិតរបស់ខ្ញុំគឺឲ្យខុសពីគាត់អាកម្បាំងទី1សារៈសំខាន់នៃភាពវៃឆ្លាតខាងហិរញ្ញវត្ថុសាលាបច្ចុប្បន្ននេះយើងផ្ដោតការសិក្សាលើ SAT ការធ្វើតេស្តពីកម្រិតយល់ដឹងគឺជាអ្វីដែលយើងត្រូវស្វែងយល់ថាតើអ្នកបកកែសរសេរយ៉ាងណាអានបកកែយ៉ាងណាគឺជាជំនាញសំខាន់វាអាស្រ័យលោកអ្នកធ្វើល្អយ៉ាងណាផ្នែក SAT បន្ទាប់មកលោកអ្នកត្រូវសាកល្បងជំនាញផ្ទាល់ដូចជាលោកអ្នកធ្វើជាគ្រូពេទ្យមេធាវីប្រធានអគ្គិភ័យលេខាធិការឬក៏អ្វីក៏ដោយដែលជាការវឹកវើដជីបប៉ុន្តែអ្វីដែលខ្ញុំហៅថាសាលាមិនបានបរៀននោះគឺភាពវៃឆ្លាតខាងហិរញ្ញវត្ថុយើងមិនបានពិភាក្សាពីប្រធានបទប្រាក់នេះនៅតាមសាលាទេគឺសាលាគ្រាន់តែបណ្ដុះបណ្ដាលយើងឲ្យក្លាយជានិយោជកដ៏ល្អមួយរូបប៉ុណ្ណោះមិនមែនជាអ្នកវិនិយោគទុនដល់ប្រកែវៃឆ្លាតខាងហិរញ្ញវត្ថុទេតើអ្វីទៅជាភាពវៃឆ្លាតខាងហិរញ្ញវត្ថុនេះបើយើងប្រគល់ប្រាក់$10000ឲ្យទៅមនុស្ស100នាក់យើងឃើញថាមួយឆ្នាំក្រោយមក 80% នៃពួកគេគ្មានសល់អ្វីនោះទេ16% ដែលត្រូវបានគេឲ្យប្រាក់10000ដូចគ្នាគឺបាន$50,000ដែល$50បានពីការប្រាក់ដែលដាក់ក្នុងធនាគារ4% ទៀតក្នុងការប្រគល់ប្រាក់$10000ដូចគ្នាគេចេះយកទៅប្រើលើការវិនិយោគអចលនវត្ថុឬក៏វិនិយោគផ្សេងទៀតគេបានដល់ទៅ$20000ឬក៏$1,000,000ឬក៏ច្រើនជាងនេះទើបខ្ញុំហៅថាអ្នកវៃឆ្លាតខាងហិរញ្ញវត្ថុដូច្នេះនៅសាលាយើងរៀនអានរឿងនេះតែយើងមិនបានរៀនពីចំណេះដឹងហិរញ្ញវត្ថុភាពវៃឆ្លាតខាងហិរញ្ញវត្ថុនៅសាលានោះទេខ្ញុំបង្កើតក្រុមហ៊ុនមួយមានឈ្មោះថា Abraham Cable នៅឆ្នាំ1979មានមនុស្ស2នាក់គេក្លាយជាអ្នកមានហើយតែពួកគេមានលុយខ្ទង់$1,600 លានខ្ញុំបានបញ្ចប់ការសិក្សាផ្នែកហិរញ្ញវត្ថុនៅសាកលវិទ្យាល័យ Texas ប្រហែលជា8ឬក៏10ឆ្នាំក្រោយមកខ្ញុំក្លាយជាអ្នកឯកទេសហិរញ្ញវត្ថុក្រុមហ៊ុនធ្លាប់ហៅខ្ញុំទៅសួរខ្ញុំថាសូមឲ្យខ្ញុំនឹងជួយរៀបចំដោះស្រាយបញ្ហារបស់ពួកគេមានរឿងអកុសលមួយខណៈពេលដែលខ្ញុំជាអ្នកឯកទេសហិរញ្ញវត្ថុឃើញមានបញ្ហាខ្លះកើតឡើងក្នុងក្រុមហ៊ុនដែលទាមទារឲ្យត្រូវកាត់បន្ថយបុគ្គលិកហើយដូច្នេះហើយកាលពី3ឆ្នាំមុនខ្ញុំបានបញ្ជូបបុគ្គលិកប្រហែលជា200នាក់មនុស្សដែលខ្ញុំបានស្គាល់ភាគច្រើនមិនបានយល់ដឹងពីរបៀបរកប្រាក់តាមក្បួនវៃឆ្លាតខាងហិរញ្ញវត្ថុទេហើយដូច្នេះហើយទើបពួកគេចំណាយពេលវេលានិងស្វែងយល់ពីរបៀបយកប្រាក់បង្កើតប្រាក់ដែលនេះហើយជានៃរបស់ចរន្តសាច់ប្រាក់ដែលចង់និយាយពីការរៀបក្បួនច្បាប់និងពីរបៀបយកប្រាក់បង្កើតប្រាក់វាគឺជារឿងអស្ចារ្យមួយអំពីល្បែងរកលុយនេះដែលត្រូវបានគេបង្រៀនហើយរឿងមួយដែលសំខាន់ចំពោះខ្ញុំនោះគឺកូនខ្ញុំគេចេះលេងល្បែងប្រាក់រកប្រាក់ដូច្នេះគេមិនអាចធ្វើឲ្យនរណាម្នាក់បញ្ឈប់គេចេញពីការងារដូចខ្ញុំបានធ្វើនោះទេគឺគ្មានទេពេលដែលខ្ញុំរៀនជំនាញគណនេយ្យក្នុងសាលាវាគឺជាមេរៀនដ៏គួរឲ្យធុញទ្រាន់មួយដែលខ្ញុំធ្លាប់រៀនដូច្នេះខ្ញុំបានបង្កើតប្រព័ន្ធមួយនេះដែលងាយឲ្យយល់សម្រាប់ខ្ញុំនេះគឺជាទម្រង់មេរៀននៃភាពវៃឆ្លាតខាងហិរញ្ញវត្ថុនេះគឺជាកន្លែងប្រាក់ចំណូលហើយក៏ជាកន្លែងប្រាក់ចំណាយដែលហៅថាកន្លែងមានបញ្ហាហើយបន្ទាប់មកគឺជាតារាងតុល្យការទ្រព្យនិងតារាងតុល្យការបំណុលភ្លាមនោះខ្ញុំដឹងថាបុព្វហេតុចម្បងនៃការពុះពីរកហិរញ្ញវត្ថុគឺធ្វើឲ្យខ្ញុំមានការយល់ច្រឡំរវាងនិយមន័យពាក្យទ្រព្យនិងពាក្យបំណុលដូច្នេះតើពាក្យថាទ្រព្យនិងបំណុលមានន័យខុសគ្នាយ៉ាងម៉េចខ្ញុំបានបើកវចនានុក្រមនៅនិយមន័យពាក្យទ្រព្យនិងពាក្យបំណុលខ្ញុំបានយកច្រឡំនៅពាក្យទាំងនោះដូច្នេះខ្ញុំបានបង្កើតនិយមន័យពាក្យទ្រព្យនិងបំណុលដោយខ្លួនឯងនិយមន័យពាក្យទ្រព្យរបស់ខ្ញុំនោះគឺទ្រព្យគឺការយកប្រាក់មកដាក់ក្នុងហោប៉ៅរបស់ខ្ញុំហើយនិយមន័យពាក្យបំណុលរបស់ខ្ញុំគឺបំណុលគឺការដកប្រាក់ចេញពីហោប៉ៅរបស់ខ្ញុំដូច្នេះហើយអ្វីដែលធ្វើឲ្យប៉ាម៉ាក់របស់ខ្ញុំតស៊ូផ្នែកហិរញ្ញវត្ថុនោះគឺមកពីឪពុករបស់ខ្ញុំដែលខាងធនាគារភ្នាក់ងារអចលនវត្ថុប្រាប់ឪពុកខ្ញុំថាផ្ទះខ្ញុំគឺជាទ្រព្យប៉ុន្តែធៀបពិតបើផ្អែកទៅតាមនិយមន័យរបស់វាគឺផ្ទះខ្ញុំគឺជាបំណុលហើយឪពុកខ្ញុំក៏ថារថយន្តជាទ្រព្យតែការពិតរថយន្តជាបំណុលបើការយល់នេះនៅតែច្រឡំខ្ញុំនឹងបញ្យល់បន្តទៀតនេះគឺជាការបញ្យល់បើខ្ញុំជប់ធ្វើការនោះអចលនទ្រព្យ
និងចិញ្ចឹមខ្ញុំតែបំណុលវានស៊ីខ្ញុំគិតថាវាគឺជារឿងងាយយល់ណាស់អាកម្លាំងទី2ឪពុកអ្នកមានមិនធ្វើការដើម្បីប្រាក់ដូច្នេះចំណុចសំខាន់បំផុតនៃចំណេះដឹងខាងហិរញ្ញវត្ថុឬក៏សមត្ថភាពក្នុងការអានតួលេខគឺលោកអ្នកត្រូវយល់ឲ្យបានច្បាស់ពីចរន្តសាច់ប្រាក់ខ្ញុំអាចប្រាប់លោកអ្នកបានអំពីភាពខុសគ្នារវាងអ្នកក្រនិងអ្នកមធ្យមដោយយើងគ្រាន់តែកលេចមើលប្រាក់ចំណូលក្នុងតារាងតុល្យភាពហើយយល់ថាតើចរន្តសាច់ប្រាក់ហូរពីណាទៅណាខ្ញុំបានបង្ហាញពីទម្រង់ចរន្តសាច់ប្រាក់របស់អ្នកក្រចំណុចជាការអ្នកក្រមានការងារមួយហើយប្រាក់ចំណូលដែលបានមកពីការងារត្រូវបានធ្លាក់មកកន្លែងចំណាយពួកគេបង់ថ្លៃឈ្នួលផ្ទះឬក៏ម្ហូបអាហាររួចប្រាក់ក៏ចេញក្រៅពីខ្ទង់ចំណាយហើយនេះគឺជាទម្រង់ចរន្តសាច់ប្រាក់របស់អ្នកក្រទម្រង់ចរន្តសាច់ប្រាក់របស់អ្នកមធ្យមឬក៏លើមធ្យមវិញនោះគឺមានការខុសគ្នាបន្តិចពីទម្រង់ចរន្តសាច់ប្រាក់របស់អ្នកក្រគឺថាប្រាក់ចំណូលចូលតាមផ្លូវនេះហើយចំណូលខ្លះទៀតនោះគឺត្រូវចំណាយលើការបង់ប្រាក់រំលោះចូលធនាគារលើរថយន្តលើប័ណ្ណឥណទានរួចឡើងតាមផ្លូវនេះចូលតាមតារាងចំណាយហើយចុងក្រោយគឺចេញទៅក្រៅដូច្នេះអ្វីដែលលោកអ្នកបានឃើញនៅទីនេះគឺទម្រង់ចរន្តសាច់ប្រាក់របស់អ្នកក្រធៀបទៅនឹងទម្រង់សាច់ប្រាក់របស់អ្នកមធ្យមដូច្នេះទម្រង់ចរន្តសាច់ប្រាក់របស់អ្នកមានវិញគឺមានលក្ខណៈផ្សេងពីអ្នកក្រនិងអ្នកមធ្យមត្រង់ថាទម្រង់សាច់ប្រាក់របស់អ្នកមានហូរចូលពីប្រអប់ទ្រព្យសិនទើបទៅកាន់ប្រអប់ចំណូលដូច្នេះក្នុងគណៈពេលដែលអ្នកក្រនិងអ្នកមធ្យមកំពុងផ្ដោតអារម្មណ៍ទៅលើប្រាក់ចំណូលអ្វីដែលអ្នកមានផ្ដោតអារម្មណ៍នោះគឺប្រអប់ទ្រព្យទៅវិញហើយប្រអប់ទ្រព្យនេះគឺជាចំណុចអាកំបាំងពិសេសរបស់អ្នកមានការជ្រើសរើសទម្រង់ចរន្តសាច់ប្រាក់គឺអាស្រ័យលើលោកអ្នកសម្រាប់ពួកយើងកើតមកត្រូវមានការងារធ្វើមួយរាល់ពេលដែលប្រាក់ចូលមកនេះគឺជាជំរឿនរបស់អ្នកចំណុចនេះគឺជាការសម្រេចចិត្តរបស់អ្នកចង់ខ្លាចជាអ្នកមានអ្នកក្រឬក៏អ្នកមធ្យមបើសិនជាមានប្រាក់$1ចូលមកអ្នកយកប្រាក់$1នេះចេញតាមផ្លូវនេះហើយបន្ទាប់មកវាគឺជាការសម្រេចចិត្តរបស់លោកអ្នកថាត្រូវទិញអាវយឺតឬក៏លេងល្បែងឬក៏ទិញបាច់ទឹកបន្ទាប់មកលោកអ្នកចាយវាចេញទៅក្រៅការធ្វើដូចនេះគឺលោកអ្នកជ្រើសរើសជាអ្នកក្រហើយផ្ទុយពីនេះបើលោកអ្នកបង្កើនការចំណាយឬក៏មានលុយច្រើនជាងនេះដើម្បីជ្រើសរើសទិញផ្ទះថ្មីទិញឡានឬក៏ទៅកំសាន្តដោយប្រើប័ណ្ណឥណទាននោះលោកអ្នកនឹងជ្រើសរើសធ្វើជាអ្នកមធ្យមហើយតែបើពេលប្រាក់ចូលមកលោកអ្នកយកវាទៅដាក់នៅក្នុងប្រអប់ទ្រព្យនោះលោកអ្នកសម្រេចចិត្តថាតើលោកអ្នកចង់ខ្លាចជាអ្នកមធ្យមអ្នកក្រឬក៏អ្នកមានដែលយកវាដាក់ចូលក្នុងប្រអប់ទ្រព្យចំណុចនេះលោកអ្នកជ្រើសរើសធ្វើជាអ្នកមានហើយជំរឿនសម្រេចទៅលើលោកអ្នកមិនមែនអ្នកដទៃទេអាកម្លាំងទី3អ្នកមានគិតតែពីអាជីវកម្មរបស់ខ្លួនឯងកាសែតមុននេះលោកអ្នកបានជួបជាមួយនឹងលោក Kate Cunningham រួចទៅហើយគាត់បន្តប្រាប់ខ្ញុំពីរឿងដែលគាត់ជានិស្សិតថ្នាក់អនុបណ្ឌិត MBA មានបរិសុទ្ធសាម្នាក់ឈ្មោះ Ray Kroc គឺជាអ្នកបង្កើត McDonald គាត់បានឡើងទៅនិយាយក្នុងថ្នាក់រៀន MBA ហើយសួរសិស្សទាំងអស់គ្នាថាតើខ្ញុំធ្វើការរកស៊ីអ្វីសិស្សទាំងអស់ឆ្លើយយ៉ាងលាន់មាត់ថាអេរ៉េពិតណាស់យើងទាំងអស់គ្នាដឹងថាជំនួយរបស់លោកនោះគឺ Hamburger ហើយគាត់និយាយថាទេជំនួយរបស់ខ្ញុំគឺមិនមែន Hamburger ទេជំនួយរបស់ខ្ញុំគឺអចលនវត្ថុអ្វីដែលលោករ៉េកំពុងនិយាយនោះគឺថាជំនួយរបស់គាត់មិនមែនលក់ hamburger ទេតែនៅត្រង់នេះជំនួយរបស់គាត់គឺអចលនវត្ថុដោយនៅពេលដែលខ្ញុំសួរទៅមនុស្សភាគច្រើនពីមុខជំនួយរបស់ពួកគេថាតើពួកគេរកស៊ីអ្វីឧបមាថាខ្ញុំសួរទៅអ្នកធ្វើការធនាគារគេឆ្លើយថាអូជំនួយរបស់ខ្ញុំគឺធនាគារអាជីពរបស់ខ្ញុំគឺធនាគារហើយសួរទៅវិជ្ជបណ្ឌិតថាតើរកស៊ីអ្វីក៏ឆ្លើយថាជាវិជ្ជបណ្ឌិតវាគឺជាកំហុសដែលគេយល់ថាពួកគេជាវិជ្ជបណ្ឌិតតែអាជីពរបស់លោកអ្នកគឺលោកអ្នកធ្វើការដើម្បីប្រាក់តែចំនួនវិញគឺត្រូវឲ្យប្រាក់ធ្វើការឲ្យលោកអ្នកវិញហើយចំនួននេះជាហេតុផលដ៏សំខាន់ដែលមនុស្សម្នាជាច្រើនពុះពៀដើម្បីប្រាក់ដោយពួកគេមិនសូវខ្វល់ខ្វាយអំពីការរកស៊ីរបស់ខ្លួនឯងទេតែបែរជាពួកគេខ្វល់ខ្វាយតែពីអាជីវកម្មរបស់អ្នកដទៃទៅវិញយើងមកមើលតារាងម្ដងទៀតនៅត្រង់នេះជាអាជីពរបស់លោកអ្នកឬក៏លោកអ្នកជានិយោជកលោកអ្នកធ្វើការឲ្យអ្នកដទៃឬក៏ធ្វើការឲ្យម្ចាស់ភាគហ៊ុននៅទីនេះលោកអ្នកកំពុងធ្វើការឲ្យនាយកដ្ឋានពន្ធដារទីនេះអ្នកកំពុងតែធ្វើការឲ្យរដ្ឋាភិបាលហើយនៅទីនេះបើសិនជាអ្នកទិញផ្ទះនោះអ្នកធ្វើការឲ្យធនាគារហើយព្រោះអ្នកត្រូវបង់រំលោះឲ្យធនាគារដូច្នេះបើលោកអ្នកចង់មានចង់សប្បាយនិងចង់បានជោគជ័យនោះលោកអ្នកត្រូវរកស៊ីខ្លួនឯងមិនត្រូវធ្វើការឲ្យអ្នកដទៃទៀតទេវាគួរឲ្យចាប់អារម្មណ៍ណាស់សម្រាប់មនុស្សម្នាក់ចំពោះសាជីវកម្មអាមេរិកនៅក្នុងតំណែងខ្ញុំនៅលីវជាស្រីហើយធ្វើការបានល្អខ្ញុំរីករាយជាមួយនឹងការងាររបស់ខ្ញុំតែត្រូវឈរច្រើនម៉ោងណាស់គឺខំធ្វើការដើម្បីឲ្យបានជោគជ័យក្នុងសាជីវកម្មអាមេរិកចរន្តសាច់ប្រាក់ធ្វើឲ្យខ្ញុំជឿជាក់ថាអាចធ្វើឲ្យអ្នកគ្រប់គ្នាខ្លាចទៅជាអ្នកមានវាជារឿងត្រឹមត្រូវមួយហើយខ្ញុំជឿជាក់ថាវាធ្វើឲ្យប្រាក់ចំណូលយើងកើនឡើងខ្ពស់លោកដឹងហើយថាវាជាបទពិសោធន៍ដ៏អស្ចារ្យសម្រាប់ខ្ញុំហើយវាជាបទពិសោធន៍របស់ខ្ញុំដែលខ្ញុំកំពុងតែរៀនសូត្រចា៎ខ្ញុំឈ្មោះចេះបសិទ្ធខ្ញុំជាអ្នកវិនិយោគអាយុ25ឆ្នាំខ្ញុំរៀនផ្នែកសេដ្ឋកិច្ចខ្ញុំ Star នៅ Wall Street អតិថិជនរបស់ខ្ញុំភាគច្រើនអាយុ40
ទៅ50ឆ្នាំពួកគេមិនដែលគិតពីហិរញ្ញវត្ថុទៅអនាគតទេសម្រាប់ខ្ញុំឥឡូវនេះខ្ញុំមិនមានគម្រោងធ្វើការក្រោយអាយុ30ឆ្នាំទេពេលអាយុ30ឆ្នាំខ្ញុំធ្វើបោះជំរំនៅលើកោះហើយចរន្តសាច់ប្រាក់និងបង្ហាញខ្ញុំវាអាចធ្វើខ្ញុំធ្វើបានជោគជ័យដូច្នេះអ្វីទៅដែលបណ្ដាលឲ្យមានការពុះពៀខាងហិរញ្ញវត្ថុមនុស្សភាគច្រើនគេជឿទៅលើការខិតខំប្រឹងប្រែងធ្វើការអ្វីដែលពួកគេផ្ដោតលើការងារប្តីឬប្រពន្ធទៅធ្វើការងារទាំងពីរនាក់អាចហៅថាមានការងារធ្វើពីរនាក់ដើម្បីបង្កើនប្រាក់ចំណូលដូច្នេះបើប្រាក់ចំណូលកើនឡើងគេជឿថាគេខំប្រឹងប្រែងធ្វើការបញ្ហាខ្ទង់ប្រាក់ចំណូលពីការខិតខំធ្វើការគឺថាបើប្រាក់ចំណូលកើនឡើងការបងពុនកើនឡើងលោកអ្នកចំណាយកើនឡើងព្រោះជីវភាពកើនតម្រូវការកើនដូច្នេះបើលោកអ្នកត្រូវការទិញផ្ទះដីធ្លីឡានថ្មីទូកថ្មីព្រោះធនាគារបានប្រាប់លោកអ្នកថាវាទាំងអស់នោះគឺជាទ្រព្យហើយដូច្នេះហើយវាត្រូវឡើងត្រង់នេះហើយលោកអ្នកខិតខំធ្វើការចំណាយរបស់លោកអ្នកកើនឡើងបំណុលកើនឡើងភ្លាមនោះលោកអ្នកនឹងគ្មានសល់អ្វីនោះទេអ្វីដែលកើតឡើងបន្ទាប់មកនោះគឺលោកអ្នកបាត់បង់ប្រាក់ចំណូលថាត្រង់នេះខ្ទង់ចំណាយត្រូវចេញទៅបាត់ទេចម្លើយគឺទេហើយត្រង់នេះខ្ទង់បំណុលចេញទៅបាត់ទេចម្លើយគឺទេហើយនេះហើយទើបយើងហៅថាហិរញ្ញវត្ថុអស្ថិរភាពឬក៏ការពុះពីហិរញ្ញវត្ថុចម្លើយគឺលោកអ្នកមិនធ្វើការឲ្យប្រាក់ទេតែឲ្យប្រាក់ធ្វើការលោកអ្នកវិញទោះបីជាលោកអ្នកបាត់បង់ការងារអចលនទ្រព្យនៅតែចិញ្ចឹមលោកអ្នកដូច្នេះក្នុងតារាងអចលនទ្រព្យយើងហៅថាហិរញ្ញវត្ថុអស្ថិរភាពឬក៏ការពុះពៀខាងហិរញ្ញវត្ថុពីដើមយើងត្រូវដើររកការងារដែលមានស្ថិរភាពប៉ុន្តែវាមិនអាចធ្វើបានយូរទេវាជាគំនិតហួសសម័យហើយវាមានការរីកចម្រើនខ្លីណាស់ខ្ញុំធុញទ្រាន់នឹងប្រព័ន្ធអប់រំដែលបង្រៀនឲ្យយើងធ្វើជានិយោជិកល្អដែលការធ្វើបែបនេះវាលែងជាវិធីដ៏ល្អទៀតហើយព្រោះថាយើងមិនដឹងថាក្រុមហ៊ុននោះនៅធ្វើបាន5ឆ្នាំឬក៏10ឆ្នាំទេដូច្នេះយើងត្រូវស្វែងយល់ថាជីវិតក្រុមហ៊ុននិងជីវិតសហគ្រាសអាចមានរយៈពេលខ្លីជាង3ឆ្នាំដូច្នេះយើងត្រូវតែសម្លឹងរកមើលមធ្យោបាយផ្សេងទៀតតែយើងអាចធ្វើអ្វីបានហើយយើងត្រូវធ្វើយ៉ាងណាដូច្នេះយើងត្រូវទៅរកការសិក្សារកមូលដ្ឋានគ្រឹះនៃចំណេះដឹងរបស់យើងទៅលើមធ្យោបាយផ្សេងៗគ្នាកម្មាំងទី4អ្នកមានមិនបងពុនដោយស្របច្បាប់ដូច្នេះមនុស្សខំប្រឹងធ្វើការងារដើម្បីឲ្យបានចំណូលខំធ្វើការបានប្រាក់ចំណូលមកហើយបន្ទាប់មកគឺខ្ទង់ចំណាយដែលគេហៅថាបងពុនប៉ុន្តែអ្វីដែលលោកអ្នកមានធ្វើគឺគេបានប្រាក់ចំណូលពីតារាងទ្រព្យហើយប្រាក់ចំណូលឡើងតាមរបៀបនេះនិងវិធីដែលអ្នកមានធ្វើគឺសហការគ្នាជាមួយសជីវកម្មនានាគឺថាសជីវកម្មដកចេញនៅការចំណាយជាច្រើនរួចទៅហើយមុននឹងប្រាក់ចំណូលត្រូវបងពុនដូច្នេះពេលប្រាក់ចំណូលត្រូវចេញទៅបងពុនគឺគេបានចំណាយទៅលើការងារហើយទៅបងពុននេះហើយអ្នកមានកិច្ចពុនពេលដែលនយោជិតត្រូវបងពុនមុនហើយអ្វីដែលអ្នកមានបានធ្វើការសហការគ្នាពួកគេដឹងនឹងបានលទ្ធផលយ៉ាងនេះពួកគេរកប្រាក់ពួកគេចំណាយតាមចិត្តគេហើយគេបងពុនហើយអ្វីដែលអ្នកក្រនិងអ្នកមធ្យមធ្វើគឺពួកគេបានខំធ្វើការពួកគេបងពុនជូនរដ្ឋហើយពួកគេចាយវាក្នុងការរស់នៅពីប្រាក់ដែលនៅសេសសល់នេះនោះហើយជាភាពខុសគ្នាដ៏ធំមួយរវាងអ្នកមានអ្នកក្រនិងអ្នកមធ្យមពេលខ្ញុំបានបង្រៀនសិស្សនៅសាលាពីការងារពិតប្រាកដខ្ញុំបានរកឃើញពលរដ្ឋនិងកូនសិស្សសិក្សាពីការធ្វើអាជីវកម្មលើអចលនវត្ថុយើងបានផ្ដល់ឲ្យពួកគេនៅមេរៀនមូលដ្ឋានគ្រឹះនៃការរកស៊ីពិតប្រាកដតែពួកគេមិនដឹងពីមេរៀនវិនិយោគនោះទេមែនដូច្នេះពួកយើងទៅភពចិត្តពុនពេកណាពីលបែងចរន្តសាច់ប្រាក់នេះព្រោះឥឡូវនេះយើងបានបរៀនសិស្សតិចតួចណាស់ពីមូលដ្ឋានគ្រឹះពីរបៀបវិនិយោគនិងហិរញ្ញវត្ថុដូច្នេះយើងត្រូវបរៀនពួកគេឲ្យយល់ដឹងឲ្យបានច្បាស់ពីបញ្ហានេះដើម្បីឲ្យពួកគេយកទៅធ្វើការអនុវត្តក្នុងជីវិតពិត So one of the secrets of the rich is how they print money. One example is, let's say they buy a house in foreclosure through their attorney's office. They pay $30,000 for it. They mark it up to market value, which is, let's say, $60,000. So they sell it for $60,000, and what they have is in $30,000, which they take back in the form of a note or an IOU. So they've created now $30,000 in their asset column from this one transaction. Or another way of doing it is you take a piece of land, about 80 acres. I paid $100,000 for this whole chunk of land. There was a house on the property, so I chopped off 4 acres and sold the house for $145,000. So I made $45,000 from both selling the house and 4 acres. I then divided up the land into 3 parcels, selling each parcel for $100,000 each, again taking it back in a note or a form of an IOU. So over here I had now invented $300,000 in my asset column.
Or another example I do is called an IPO, initial public offering. I put $10,000 seed money into a company I'm forming. For 1 penny a share, $10,000 comes out to 1 million shares. The moment the company goes public, let's say it goes up to $1, so 10,000 shares then goes to $1 million, which I don't have to pay taxes on until such time as I cash the money. So these are some examples of how the rich print money. And why the poor and the middle class have such a hard time is what they do is they go and work hard at their job, the money comes in here, and if they try and save something, it goes through a thing called their taxes, and it goes through taxes before it can come into this asset column called savings. So this is an example of why the poor and middle class have such a hard time saving any money. It's because the government takes a part of it before it gets into their asset column. We had the opportunity to play the game as a family, and it was really nice to have us all around the table having fun. It was also particularly interesting to see how the game reflected real life. I'm an attorney, once upon a time an engineer, but I was never really taught the basic financial principles that are illustrated by the game. I'm the accountant in the family. That's why he's never really had to learn the basic fundamentals of the game. And so my background, I'm a CPA, my background is accounting, so I understand the fundamentals as presented in the game. And what was particularly fun for me was I was able to help both Mike and my daughter Shelley understand the concepts that gave them problems. So it was fun because we were able to learn together. I'm a college student. In school you really don't learn much about money and financing, and I was surprised how much I really enjoyed this game. I learned a lot about investing money and financing, and I really enjoyed it. It was a lot of fun. So a couple of years ago, I wrote a book called If You Want to Be Rich and Happy, Don't Go to School. It was an international bestseller. And many people think I'm anti-education. Nothing could be further from the truth. As I said, my profession is education. I'm a teacher. I love learning. And so I think scholastic aptitude, which you go to school for, is important, as well as professional aptitude, ability to be an attorney, a lawyer, a doctor, or a secretary. Very important skills. But also, in this world of great change, financial intelligence is excruciatingly important right now. But this is the reason I created the game Cash Flow. But please remember, it's just the fundamentals, the beginning, the foundation. There's a lot more to learn. But always remember this also. No matter which way the economy goes, ultimately, whether you're poor, rich, or middle class, the choice is up to you. One of the foundations of learning is repetition. So please remember this. The more you play this game, the richer you will become.